បាទហើយសួស្តីពុកម៉ែបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានប្រភេទអូប៉ូឡ5ទឹកបងប្អូនយីហោអឺ SD 1700វ៉ាត់បងប្អូនបានទឹកមួយទឹកនៅស៊ីនបងប្អូនមានពីរតម្លៃមានតម្លៃ240និង260បងប្អូនសម្រាប់ពុកម៉ែបងប្អូនត្រូវការប្រភេទអូប៉ូឡអាចទំនាក់ទំនងកម្លាំងបានប្រភេទ SD នេះសំឡេងវាល្អបងប្អូនយើងពេញនិយមប្រើច្រើន SD នេះហើយប្រភេទដែលតម្លៃទាបបងប្អូនតម្លៃ240ដោយសារវាមានប្រឡាក់អុចអុចដល់កកូតនេះបងប្អូនហើយអាម៉ារ៉ាវាមានលាបមានខាងថៃគាត់លាបកាវមកខ្លះគាត់លាបកាវខាងនេះខាងនោះគាត់បានលាបទេហើយមានផ្សេងផ្សេងទៀតគឺលាបកាវអញ្ចឹងដូចគ្នាបងប្អូនតម្លៃ240មានចំនួន2គូបងប្អូនហើយពួកតម្លៃ260នេះនៅមានបានដូចជា3 4គូណាបងប្អូនអតម្លៃ260នេះវានៅអាម៉ារ៉ាវា2ចន់បងវានៅក្រាស់ហើយ240នេះអាម៉ារ៉ាវាតែមួយចន់ទេវាធូរពួកអាម៉ារ៉ាមួយចន់នេះស្រួលរកអំភ្លីវាយបងប្អូនវាធូរហើយកម្លាំងសលេងវាគឺព្រោះពួក SD នេះបងប្អូនយើងអាសានិយមប្រើច្រើនអញ្ចឹងសម្រាប់បងប្អូនយើងត្រូវការអាចកំងបានបងប្អូនបានទៅមកដល់បានស្អាតស្អាតដូចដែលរូបភាពដែលបងប្អូនបានឃើញអញ្ចឹងក្នុងតម្លៃ260ខាងនេះហើយក៏មានអំភ្លីមីក្រូបងប្អូនអំភ្លីមីក្រូ NPA បងប្អូននេះ100វ៉ាត់យើងអាចលេងឆាងបាន2ប្រើគុយប្រើភ្លើងបានតម្លៃ90រៀលបងប្អូនមួយដើមបាននៅស្អាតគួរសមមាន2ដើមបងប្អូនដើម90ដុល្លារហើយក៏មាន Royal 500វ៉ាត់1500វ៉ាត់បងប្អូន500វ៉ាត់តម្លៃ200 260 1500វ៉ាត់នេះតម្លៃ300ជាងបងប្អូនយើងត្រូវការកំងបានហើយក៏មានលក់ប្រភេទ mixer នេះបងប្អូនលក់បញ្ចុះតម្លៃតម្លៃវា60បងប្អូនឥឡូវនេះខ្ញុំបញ្ចុះនៅត្រឹមតែ45ទេព្រីសេវាជូនអានេះប្រើភ្លើង USB ក៏បានប្រើភ្លើងរត់ក៏បានដែរសម្រាប់ពុកម៉ែត្រូវការបាសអំភ្លីអីគឺអាចទំនាក់ទំនងកំងបានបងប្អូនយើងមានអំភ្លីខ្លះខ្លះតើចង់ចង់អស់ហើយបងប្អូននៅសល់ខ្លះខ្លះហ្នឹងហើយសូមអរគុណបងប្អូនយើងត្រូវការបាសអំភ្លីអីគឺអាចទំនាក់ទំនងមកកំងបានតាមរយៈលេខទូរស័ព្ទនេះហើយក៏មានសាប់ឡានបងប្អូនយើងត្រូវការសាប់ឡាននេះមកក្របមកក្របយកទៅគុំជាមួយបាសវលីអីគឺនៅមានបងប្អូនសូមអរគុណ។